បរមនាបានចូលបោខោអាវនៅក្នុងបន្ទប់ទឹកឆ្លៀតស្នាប់បាត់ចម្រៀងរហូតធ្វើឲ្យបាត់បង់ជីវិតបរមនាបានបាត់បង់ជីវិតនាពេលកំពុងបោខោអាវបង្កមានការប្រយ័ត្នដល់អ្នកជិតខាងនិងបារីកាដល់សមត្ថកិច្ចដើម្បីចុះអន្តរាគមន៍ករណីខាងលើនេះបានកើតឡើងនៅថ្ងៃទី 27/2/2017 ໃນການរីកាជូនផ្នែកជំនាញដើម្បីចុះមកពិនិត្យនៅកន្លែងកើតហេតុដែលការរីកាជូនផ្នែកជំនាញបានពិនិត្យលើសាកសពនិងបរិវេណនៅក្នុងបន្ទប់កើតហេតុបានរកឃើញថាជនរងគ្រោះបានតខ្សែភ្លើងចូលនៅក្នុងបន្ទប់ទឹកដើម្បីប្រើប្រាស់ឲ្យដំណោះខ្សែភ្លើងមិនបានរុំបិទជិតត្រឹមត្រូវឬទេដែលទឹកជនរងគ្រោះគ្រោះថ្នាក់នឹងប៉ះចំដំណោះខ្សែភ្លើង ដែលរលាត់នោះបណ្ដាលឲ្យឆក់ស្លាប់តែម្ដងនៅការរកឃើញហេតុផលនៃការស្លាប់របស់ជនរងគ្រោះសមត្ថកិច្ចជំនាញស្របការលើកឡើងអំពីក្រុមគ្រួសារជនរងគ្រោះថាមុននឹងចូលបន្ទប់ទឹកបោកអាវជនរងគ្រោះបានតខ្សែភ្លើងចូលបន្ទប់ទឹកតាមបង្អួចដើម្បីស្ដាប់បទចម្រៀងទើបមានការកាត់ហេតុឡើងតែម្ដង ក្រោយពីសមត្ថកិច្ចពិនិត្យនិងបានផ្ដល់ហេតុផលរួចហើយក៏បានប្រគល់សពឲ្យក្រុមគ្រួសាររៀបចំធ្វើបុណ្យតាមប្រពៃណីផងដែរបាទនេះគឺជាការធ្វើប្រហែសមួយសម្រាប់ពលរដ្ឋទាំងអស់គ្នាបាទយើងគួរតែប្រុងប្រយ័ត្នជាមួយនឹងការតដែលបណ្ដាលឲ្យស្លាប់ផងដែរហើយបរិខាងលើនេះគឺគាត់អាយុ 30 ឆ្នាំជាងហើយចន្ទសាតែគាត់បាទចូលបោកខោអាវហើយជាពិសេសគឺលក្ខណៈថាអបសុខពេកក៏បានចាក់បត់ចម្រៀងបាទហើយតខ្សែភ្លើងចូលទៅវាបណ្ដាលឲ្យឆក់បាទស្លាប់តែម្ដងនៅក្នុងបន្ទប់ទឹកដោយសារតែយើងសើមហើយលក្ខណៈថាអខ្សែភ្លើងដែលវាមិនល្អហើយវារបកទៀតបាទគឺធ្វើឲ្យឆក់ស្លាប់ភ្លាមៗតែម្ដងបាទ